សូមជម្រាបសួរប្រិយមិត្តចាសូមជម្រាបសួរប្រិយមិត្តជាទីមេត្រីកម្មវិធីរៀនគ្រាមភាសាអង់គ្លេសតាមបែបអាមេរិកកាំង At the Movies with Manny and Mori សូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washington We will bring you American idioms from Hollywood movies សួស្តី Manny សួស្តី Mori Manny ថ្ងៃនេះលើកយកឃ្លាអីមកនិយាយហើយនៅក្នុងកុនរឿងអីដែរទៅ The idiom that we are going to talk about today is you have got to be kidding And the movie clip that we are going to watch is from Bedtime Stories. Have you seen it? ចារឿងហ្នឹងខ្ញុំបានមើលរឿងហ្នឹងគឺនិយាយអំពីជីវិតរបស់អ្នកជួសជុលនៅក្នុងសន្តាគារម្នាក់ត្រូវបានផ្លាស់ប្ដូរដោយសារតែរាល់ពេលដែលគាត់និទានរឿងមុនពេលចូលគេងឲ្យក្មួយៗគាត់ស្ដាប់រឿងទាំងអស់នោះคล้ายទៅជាការពិតគ្រប់ពេលរឿងហ្នឹងមែនម៉ានី Yes, that is the movie, Maury. And we will talk about the idiom that is in this movie after we roll the video. This is spooky. You gotta be kidding me! Look at this! Look, I'm losing all my candy! So as you can see in the video, Maury, the idiom that is in this movie is you have got to be kidding. What do you think it means? You've got to be kidding ឃ្លាហ្នឹងខ្ញុំចេះយូរហើយគឺមានន័យថានិយាយលេងហ្នឹងណាតែគេ Yeah, it's an easy one. So, you have got to be kidding is what you say when you are in a situation or hear of something that is so unexpected, so surprising, that it doesn't sound real or believable to you. ចាអរគុណម៉ានីដែលបានបញ្យល់បន្ថែមប្រិយមិត្តជាទីមេត្រីយើងនិយាយឃ្លាថា You've got to be kidding គឺនៅពេលដែលយើងស្ថិតនៅក្នុងស្ថានភាពមួយឬពេលយើងលឺអ្វីមួយហើយយើងនឹកស្មានមិនដល់ធ្វើឲ្យយើងភ្ញាក់ផ្អើលថាវាមិនអាចជាការពិតបានគឺមិនគួរឲ្យជឿសោះហើយម៉ានីអាចឲ្យឧទាហរណ៍ដែលប្រើឃ្លាហ្នឹងបានទេ Yes, you can say, What? You lost your passport? So, you're stranded in a foreign country where you don't speak the language and you don't know anyone? You have got to be kidding me. This can't be real. បាត់លិខិតឆ្លងដែនពេលនៅប្រទេសគេហើយអត់ចេះភាសាគេអត់ស្គាល់នរណាម្នាក់ទៀតច្បាស់ជាចប់ហើយបើរឿងនឹងកើតឡើងមែនខ្ញុំសង្ឃឹមថាគ្មាននរណាម្នាក់ជួបរឿងនេះទេចោះហើយម៉ានីមានឃ្លាផ្សេងទៀតដែលមានន័យដូចឃ្លាហ្នឹងទេ Yes, I do, Maury. Let me get this straight. So, in addition to not getting you a gift, he forgot your birthday altogether and left you home alone while he went out with his friends? You must be joking, right? Oh, I can't believe that. ចាស្រាប់ទៅដូចជាបរិះហ្នឹងមិនខ្វល់ខ្វាយនឹងសង្សារគាត់សោះមិនទិញអំណោយឲ្យហើយភ្លេចថ្ងៃខួបកំណើតហើយទៅដើរលេងជាមួយមិត្តភ័ក្តិបាត់ទៀតណាសង្សារនឹងយ៉ាប់ចាព្រោះយ៉ាងហ្នឹងស្រាប់ទៅយ៉ាប់មែនហ្នឹងហើយយើងចាប់ធំហ្នឹងចាណាហ្នឹងហើយល្មមហើយអរគុណច្រើនសម្រាប់ឃ្លានៅសប្តាហ៍នេះ You're welcome, Maury. នៅសប្តាហ៍ក្រោយសូមប្រិយមិត្តកុំភ្លេចទស្សនាឃ្លាថ្មីទៀតនៅក្នុងកម្មវិធី At the Movies with Manny and Mori And we will see you at the movies. See you next time. សូមជម្រាបលា